ិជ្រាបសួរប្រិមិត្តអរគ្នាស្វាគមន៍បងប្អូនមកកាន់ការប្រកួតសិច្ចទី2មុនមកចលេងសងសឹកបាទតាម៉ាប់និងតាខ្សាច់បាទបន្ទុកខាងចលេង3បាទ3ទល់នឹង0បាទខាងអើលើបាន1ហ្នឹង1បន្ទុកទល់នឹង3មុនបាទសិច្ចទី2បាទលើតាត់ស្វីសចេញពីច័ន្ទចាន់លេងបាទលេងលេង12ម៉ែត្រស្មើគ្នាមុនមក12ម៉ែត្រស្មើគ្នាចេញក្រៅមួយទៀតបាទ2បន្ទុកមុនមក2បន្ទុកទល់នឹង3 2បន្ទុកទល់នឹង3តាត់ស្វីសបន្តទៀតកាប់មកវិញអូយតាខ្សាច់តាម៉ាប់តាម៉ាប់តាម៉ាប់នេះដូចមិញស្វីសល្អតាត់ស្វីសចាន់លេងស៊ីរហូតយ៉ាតលាក់មុខនោះលាក់មុខទៀតអូចូលបាត់ទៀតមកចូលបាត់ទៀតហើយបន្ទុក3ស្មើបាត់អាយ៉ាស៊ីចិនលេង2គ្រាប់ទៅហើយមកមក3បន្ទុកស្មើមក3បន្ទុកស្មើមកតាត់ស្វីសបន្តទៀតនោះកាប់បន្តឹងបើឡាយទេហ៎អាយ៉ាខ្វេកាប់មកតំភឹងពីចលេងអាយ៉ាកដៅសាជាមួយសេចទី2ឈូសមួយទប់បានវិញកាប់ត្រឡប់មកវិញប្រៃបានមកប្រៃមួយទៀតហ៎4បន្ទុទល់នឹង3បាត់ហើយបាទថ្ងៃមានផៅបែងយាមអត់ទេខ្ញុំកាប់ពីចលេងអកាប់ពីចលេងមួយទៀតអលោតកាប់ពីចលេងដំបូលត្រូវដំបូលបាត់មកបាទត្រូវដំបូលបាត់ទៅហើយបាទលើទាត់ស្វីពីចលេងទៅវិញ3បន្ទុទល់នឹង4អាយ៉ាខ្វេចេញក្រៅបន្ទុឡើង4ស្មើមកមក4ស្មើចេញក្រៅបាទលើទាត់ស្វីសទៅមកក្របអាយ៉ាអត់ឆ្លងទេបន្ទុ5បាទមកមក5ហើយខាងចលេងបាទលើទាត់ស្វីសពីចលេងបាទរុញទៅក្រោយកាប់ពីតាម៉ាប់ចលេងកាប់មកតំភឹងអាយ៉ាខ្វេស៊ីមួយទៀតបាទមកមកបន្ទុឡើង6បាទ6ទល់4មកបាទ6ទល់4នោះអូយកាប់មកតំហឹងតាខ្សាយគេកាប់ដល់កកាប់លឿនណាស់មកមកលឿនណាស់បាទលើដោសេវ៉ា6បន្ទុទល់នឹង4បាទចលេង6គ្រាប់អូចេញក្រៅមួយទៀតបាត់បាទបន្ទុឡើង5 5ហើយខាងតាខ្សាច់ចាន់ធ្លាក់មុខ
តាម៉ាប់កាប់បាត់តំហឹងបាត់តំហឹងតែម្ដងបាត់លេង12ម៉ែត្របាទដាក់មកអស់ដៃ3កូន1អូដូចចង្អាប់ចង្អល់ជាប់ជាប់ចង្កេះ1បាត់ហើយ5បន្ទុទល់6ជាប់ចង្កេះ1បាទលើស្វីបន្តមុនមក2ចន្លេងច័ន្ទយកបានកាប់មកតំហឹងពីចន្លេងដល់អត់ដល់3កូន1នោះអាយ៉ារុញក្រោយចេញក្រៅបាត់មកចេញក្រៅបាត់បើលើទស្សនាបន្តមកបើទាត់ស្វីសចេញច័ន្ទអាយ៉ាកាប់ចេញក្រៅមួយទៀតបាត់មកបើ6ស្មើអាយ៉ាល្មមលេងបើ6ស្មើបើច័ន្ទអ្នកទាត់ស្វីសម្ដងអឺតម្លាក់មុខស៊ីមួយទៀតបាត់វ៉ាវបន្ទុឡើង7បាត់7ទល់6យ៉ាស់ខាង3ចាប់ដើមល្អទៅហើយបាទ7ទល់6មកបន្តទៀតកាប់ត្រឡប់ទៅវិញពីចលេងចូលជើងបាទដាក់ទៅក្រោយកាប់មកមួយទៀតអាយ៉ាកាប់ពីចលេងមួយទៀតខ្វេមួយហកកាប់មកតំភឹងកាប់មកមួយទៀតចេញក្រៅបាត់មកចេញក្រៅមួយក្របនេះទូឡើង8 8ធ្វើការដូរលេងបាត់មកបាទ8 8ទល់នឹង6បាទលើទស្សនាបន្តមកបាទទាត់ស្វីសពីច័ន្ទបាទខាង3បន្ទុក8ក្របទៀតហើយបាទ8ទល់6អាយ៉ាអាយ៉ាលោតចាក់មួយអូបាល់នេះបាទចង់ចេញក្រៅតម៉ាប់ខ្វេមួយច័ន្ទខ្វេវិញបាទយកបានកាប់ពីតម៉ាប់មកតំហឹងអូល្អមែនតើតម៉ាប់តម្លាក់មុខមួយទៀតយកច័ន្ទអាយ៉ាខ្វេអូកាប់មកតំហឹងអូយចាប់ផ្ដើមល្អមើលចូលឡាអាយ៉ាទៅវិញបាល់នេះរុញក្រោយមួយទៀតអូតម៉ាប់គាស់ល្អមែនតើបាយាបានកាប់មួយទៀតច័ន្ទអាយ៉ាដាច់ចកេះបាត់មកដាច់ចកេះបាត់អូយមកក្របនេះ amazing អូមែនតើមកបាទបាទលើទស្សនាបន្តមកបាទដូរសេវាពីចន្លេងបាទ6បន្ទុទល់នឹង8អឺខូចស្វីបាត់បាទលើទៅហើយពីច័ន្ទតាម៉ាប់តម្លាក់មុខអាយ៉ាលោតកាប់មួយនេះស៊ីតែម្ដងមួយបាទ2ចន្លេងបាទលើដោសេវាមួយបាទ2ចន្លេងចូលអាយ៉ាមកតំភឹងទៅវិញបាទយកបានពីតាក់សាច់យកច័ន្ទកាប់ទៅវិញច័ន្ទនេះក៏ធំដែរអាយ៉ាច័ន្ទលេងតម្លាក់មុខច័ន្ទលេងកាប់មកតំភឹងអូយទប់បានទៀតកាប់មួយតំភឹងទៀតខ្វេមួយដាច់ចកេះតែម្ដងមកអូយចាក់កើមកចាក់កើហ្នឹងគេហៅថាក្បាច់ចាក់កើ
7ទល់8បាទបងបាទបន្ទូឡើង7ទល់8សិចទី2នេះល្អមើលខ្លាំងបាទសិចបក7បន្ទូបាទចាន់លេងទាត់ស្វីបន្តទៀតបាទយកបានកាប់ពីចលេងអោដាក់ទៅវិញពីតាម៉ាប់តាម៉ាប់គាស់ឡើងមួយទៀតឈូសមួយពីចលេងតម្លាក់មុខតាម៉ាប់កាប់មកតំភឹងដោយតែពីអ្នកតាម៉ាប់គូនេះចលេងបុកតាម៉ាប់ច្រើនណាបុកតាម៉ាប់ញឹកតែម្ដងមកទៀតហើយហកខ្វេមួយតាក់ខ្សាច់កាប់អូយវ៉ាវចំណៃដល់ច្មោះហើយនៅទៀតតបាក់ក្រឹបបាទកាប់យកលឿនតែម្ដងបើលើកាន់តែតានតឹងហើយពិន្ទុ8ទល់7ចាន់លេងពិន្ទុ7បើខាងតាម៉ាប់ពិន្ទុ8ទាត់ស្វីបន្តប្រិមិត្តចាន់លេងដាក់មកតំភឹងអាយ៉ាខ្វេមួយអាយ៉ាកាប់មួយអត់ឆ្លងទេដូសេវាទៅខាងចាន់លេងវិញបាទចាន់លេងនេះជួបរបស់ប៉ិតហើយបាទល្អដូចគ្នាអមកតអាយ៉ាអាយ៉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 ាស៊ីតែម្ដងមកគ្រាប់នេះលឿនពេកមួយមកលឿនពេកជើងធំធំពេកអញ្ចឹងគូនេះបិទស្វីតាម៉ាប់ផ្សេងទី2មកអាយ៉ាកាប់ត្រឡប់ទៅវិញអូស៊ីមួយទៀតបាទហើយ9ទល់នឹង7បាទតាម៉ាប់គឺបិទស្វីមកបិទស្វីតាម៉ាប់គូនេះមិនបានចលេងគាត់លេងទៀតបាទស្វីតាម៉ាប់គាត់ល្អអាយ៉ាអូយតាក់សាច់កាប់លឿនណាស់វ៉ាវបាទកាប់នេះមកកោងធ្លាក់យកតែម្ដងមកលើតាត់ស្វីពីចលេងយកបានពីតាម៉ាប់អតាម៉ាប់ទប់មួយមួយចលេងបុកតាម៉ាប់សុតហើយចាន់លេងបុកតាម៉ាប់មួយទៀតចាន់លេងអាយ៉ាកាប់ត្រឡប់ទៅវិញបាទសិតតអ្នកលេងផ្លែមកមកអចាំខ្សែបាត់ខុសបាត់ I am sorry បាទមកមកអ្នកក្រៅគាត់ស្រែកតែចេញបាទចេញតែបាល់គឺវាធ្លាក់ចូល8ទល់9មកមកខាងចលេងឡើងមកគ្រាប់ទៀតហើយបាទលើតាត់ស្វីបន្តពីចលេងចេញក្រៅទៀតមកមកចេញក្រៅបាទលើទស្សនាបន្តមកបាទតាត់ស្វីចេញពីច័ន្ទ9ទល់នឹង8ចាន់លេងដាក់ពោះអាយ៉ាស់ចាន់ចេញក្រៅមកមកចេញក្រៅបាទលើដូសេវាពីចាន់លេង8ទល់9អាយ៉ាស់កាប់មួយកាប់ពីតាម៉ាប់មួយចាន់ទៅបានចាន់លេងដាក់ពោះអូយកាប់បាទកាប់ទាំង3នាក់ចេញក្រៅបានមកមកចេញក្រៅបានបាទលើតាត់ស្វីពីចានមកគ្រាប់ទេមុនបាទចលេងកាប់បាទយកបានចលេងកាប់ពីតាម៉ាប់វិញចលេងចេញក្រៅបាត់ហើយលើបន្ទូឡើង10បាត់ទៅហើយប្រិមិត្តអរគ្នា10ទល់នឹង8ចលេង8គ្រាប់បាទខាង3បន្ទូ10បាទខាងតាម៉ាប់តាម៉ាប់គឺគេបិទស្វីហើយបាទចាន់លេងគាត់យកស្វីអត់បានកាប់ទៅពីចាន់អូចាន់នេះក៏ធំដែរកាប់ពីចលេងមកវិញអូតាម៉ាប់គាត់ត្រូវរោគាត់
តុបបានមួយទៀតអូចំខ្សែមួយទៀតបាត់ទៅហើយ11 11 ទល់8ចាប់ផ្ដើមល្អទៅល្អទៅមួយមកតាមបើលើបន្ទូឡើង11មួយមក11បន្ទាត់ស្វីបន្តចាន់លេងអូបាល់ចេញក្រៅដល់12បាត់ទៅហើយយកបានទេបើលើបន្ទូឡើង12ទៅហើយបើជាមើលមើលចាន់លេងតុបជាប់អត់កាប់ត្រឡប់មកវិញអាយ៉ាចាន់លេងកាប់ពីចាន់ទៅមួយទៀតចាន់នេះក៏ល្អដែរអូយស៊ីមួយទៀតបាត់ទៅហើយមកមក13ហើយ13ទល់8ភាសាជាថ្មីទៀតហើយបាទសេចទី1បន្ទុក8ដែរខាងចាន់លេងឥឡូវប្រុងបិទត្រឹម8ឬក៏យ៉ាងណាអាយ៉ាកាប់ពីចាន់លេងមកវិញបើចាន់រុញខ្សែត្រង់ចូលបាល់ចូល14ទៀតហើយមកមក14ទៀតហើយ14ទៀតហើយ14 14ទៀតហើយមកមក14ទល់នឹង8គ្រាប់បាទលើតាត់ស្វីបន្តឱកាសបដាច់ទៀតហើយបាទប្រវត្តិសាស្ត្របាទច្រាំដែរអាយ៉ាកាប់ទៅពីចាន់ចាន់លេងអត់ឆ្លងទេសេចបាត់ទៅហើយជ័យជំនះបានមកខាង3បន្តទៀតសេចទី2បាទ2សេចជាប់គ្នាបាត់ស្វីតាម៉ាប់ក៏នៅតែទទួលជ័យជំនះមកបាន15ទល់8គ្រាប់ដដែលអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនា